អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីថាមែនមែនអឹមជីវ៉ាហួចចិត្តនិយាយលេងចាញ់ក្រោយជួលតូបអង្គុយលេងធម្មតានៅកែបសោះថ្លៃជាងដេកសន្តាគារទៀនគឺរហូតដល់ចាថាតើចំនួនប៉ុន្មាននោះបានជាដល់ថ្នាក់អឹមជីវ៉ាបង្ហោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជាជាថាប្រិមត្តប្រកាសជាស្គាល់ពីតារាសម្ដែងប្រុសលោកអឹមជីវ៉ាដែលបានប្រឡូកនៅក្នុងវិស័យសិល្បៈជាយូរឆ្នាំមកហើយមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំងមានទឹកចិត្តសប្បុរសនិងចេះជួយគ្នាក្នុងគ្រាលំបាកអ្នកដែលខ្វះខាតជាច្រើនទៀតផងយ៉ាងណាមិញសប្ដាហ៍ថ្ងៃនេះគេសង្កេតឃើញលោកកាន់តារីចម្រើនជាមួយមុខជំនួញក៏ដូចជាការងារសិល្បៈជាច្រើនសមស្របនឹងថ្ងៃនេះផងដែរគឺជាថ្ងៃប្រជុំបិណ្ឌ បងប្អូនពុកម៉ែជាច្រើនបានធ្វើដំណើរទៅស្រុកកំណើតក៏ដូចជាមានដំណើរកំសាន្តជាច្រើននៅតាមខេត្តផងដែរអ្នកខ្លះទៅលេងសមុទ្រអ្នកខ្លះទៀតក៏ទៅដំបន់ភ្នំចំណែកអ្នកខ្លះទៀតក៏ទៅទឹកធ្លាក់តាមចំណង់ចំណូលចិត្តរៀងៗខ្លួនស្របពេលនឹងគ្នានេះផងដែរលោកអឹមជីវ៉ាក៏បានមានដំណើរកំសាន្តទៅកាន់ខេត្តកែបអ្វីដែលធ្វើឲ្យលោកហួចចិត្តនោះ គ្រាន់តែលោកជួលតូបអង្គុយធម្មតានៅខេត្តកែបតម្លៃរហូតទៅដល់$35ឯណោះដោយនៅក្នុងនោះលោកបានលើកឡើងក្នុង Facebook ថានៅកែបតូបអង្គុយលេងធម្មតាមួយតូបតម្លៃ$35ថ្លៃជាងបន្ទប់សន្តាគារទៀនមិនដឹងខុសខាងណាទេអញ្ចឹងមានតែខុសជីវ៉ាមកពីជីវ៉ាឯងទៅអង្គុយកន្លែងនឹងមកលេងខេត្តនឹងធ្វើអី មិនស្ដាយលុយទេតែលឹងហួហេតពេញសូមអរគុណសូមជម្រាបលាក្រោយពីឃើញបែបនេះក៏មានមហាជនជាច្រើនបានបញ្ចេញយោបល់ថាពួកគាត់ក៏ត្រូវជួលថ្លៃបែបនេះដែរសូមអញ្ញាធម៌ជួយត្រួតពិនិត្យផងបើថ្លៃម្លឹងម្លឹងប្រជាពលរដ្ឋមានលុយឯណាអង្គុយនោះចាលោកអឹមជីវ៉ាមានដំណើរកំសាន្តទៅខេត្តកែបហើយក៏បានជួលតូបអង្គុយ ស្រាប់តែតម្លៃកប់កដងតែម្ដងគ្រាន់តែជួលតូបអង្គុយរហូតដល់$35ដុល្លារតម្លៃនេះពិតជាហួសហេតុពេកហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា